Step one, wake up early, gonna rise with the sun. Step two, get some good, some food in you. Step three, think real hard about what you wanna be. Step four, fuck everybody, just do your thing. Wake up. Yo, ជំរាបសួរបងប្អូនទាំងអស់គ្នាជំរាបសួរទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ប្រុសស្មោះប្រយុទ្ធមកទៀតហើយបាទសូមស្វាគមន៍សូមជំរាបសួរនេះជា style 5 ប្រចាំតកោ22អឺទេសភាពគឺនិយាយពីថាស្អាតនោះស្អាតជារដូវទឹកជ្រៃជ្រុះមើលអាដាមឈើទៅដឹងហើយថាអ្នកបញ្ចូលសលេងគ្រប់រឿងយ៉ាងណាសូមស្វាគមន៍អ្នកគ្នាហើយនេះជាសកម្មភាពដែលធ្វើដំណើរទៅចំការមើលតើអ៊ីនត្រូក៏ដឹងណាអូខេយើងជិះតាមផ្លូវចេញពីសាលាមកជិះតាមផ្លូវមើលប្រៃព្រឹក្សាអត់មានប្រៃឲ្យមានដែរអស់មានតែបន្លែស្រូវឲ្យមានប្រៃព្រឹក្សាអញ្ចឹងយើងក៏បានមកដល់កន្លែងដែលយើងត្រូវទៅហើយនេះគឺជាគេគូសង្ងោទីខ្មែរយ៉ាងណាតាហើយនេះតួសម្ដែងទៅទៀតហើយទៅហើយអូខេអញ្ចឹងយើងក៏មកដល់មើលឆៃថៃមុនគេបាទឆៃថៃគេគឺថាធំឆ្លោះល្អណាស់បងប្អូនហើយឆ្លោះស្អាតមែនទែនហ្មងកន្លងប៉ិនកពួនជើងក៏មានប៉ិនកពួនដៃក៏មានដែរហើយយើងមើលទៅដីនេះយើងមើលទៅដីអត់មានជីជាតិទេប៉ុន្តែគេដាំឆៃថៃបានល្អដូចថាគេដាក់ជីរៀងរាល់អាទិត្យគឺអេមហ្មងឆ្លោះល្អណាស់ហើយក៏យើងមកដល់ស្បៃកដោបគឺថាមកគុំគឺអូប៉ិនឆ្នាំងហ្មងឆ្នាំងអត់បានប៉ិនទៀតប្រហែលគឺថាល្អមែនតែនតែក៏វាមានលក្ខណៈថាជំងឺខ្លះផងដែរពិបាកដែរនៅពេលដែលមានជំងឺនេះយើងឃើញបានហើយដូចជាស្លឹកពណ៌លឿងគឺដោយសារតែខ្វះកាល់ស្យូមអញ្ចឹងទៅគឺធ្វើឲ្យខ្វះជីវជាតិចិញ្ចឹមជាងស្លឹកក៏ឡើងពណ៌លឿងអញ្ចឹងនេះព្យាបាលអត់តាន់គេគឺថៃនេះនឹងខូចអស់អាស្បែកក្តំនឹងខូចច្រើននិយាយខុសបន្តមកយើងក៏ទៅដល់ចំការថេតឈូពុត្រាយើងទៅញ៉ាំពុត្រាការ៉េម្ដងគឺថាមួយចង្កោមតែម្ដងថ្ងៃនេះគឺមើលគឺរៀបចំស្អាតបាទមែនតើនៅក្នុង house គេនៅក្នុងផ្ទះសំណាញ់គេផ្ទះ plastic គេអានេះយើងក៏ test មើលតើរសជាតិវាយ៉ាងម៉េចវាខុសពីបត្រាខ្មែរយើងម៉េចនិយាយថាអែមផ្អែមមុតជាង Royal ទៀតមានកសាមានអាតុមមានអាខ្ចីហើយថាអានេះដល់ឲ្យក្រហមបានឆ្ងាញ់តែកុំឲ្យក្រហមពេកលក្ខណៈបែបនេះនៅស្ទើរផ្អែមបន្តិចបើថាលើសបែបនេះគឺផ្អែមហើយមើលមកគុំអស់មកចង្កោមផ្លែច្រើនមែនទែនគ្រូក៏ឲ្យកូនសិស្សមកបេះផ្លែឈើមកបេះផ្លែបត្រានឹងប៉ុន្តែមានណាវាចាស់ចំការក៏បេះឡើងអស់ហើយក៏ឲ្យយើងមកក៏យើងមានធ្វើអីយើងមក test មើលហើយនេះក៏វាខ្វះខាតឈោមដូចតែបន្លែនៅមុននឹងដែរគឺស្លឹកវាក្រៀមស្វិតតែមិនអីទេឥឡូវវាដល់ខែលើជ្រុះហើយវាអត់បញ្ហាហើយនេះគឺបត្រាហើយឯកាយតែខ្ញុំសម្បីតែបត្រាក៏ឯកាហើយតូចដូចខ្ញុំដែរ No problem សម្រាប់នេះហើយយើងជិះមានបត្រាយើងក៏ទៅដល់តំពាំងបារាំងអូចង់ភ្លេចឈ្មោះនិយាយថាតំពាំងបារាំងនេះនៅពេលយើងដាំម្ដងយើងអាចប្រមូលផលបាន5ឆ្នាំជាងតែអានេះគឺវានិយាយថាវាគឺធន់មែនតើឲ្យតែយើងស្រោចទឹកវាបានច្រើនហើយយើងដាក់ជីពីចឹងគឺជាដាក់ជីកំប៉ុស្តព្រោះអីជីកំប៉ុស្តវាធ្វើការបានយូរអញ្ចឹងយើងអាចប្រមូលផលវាបានរយៈពេលវែងឆ្ងាយអញ្ចឹងគឺឥឡូវហ្នឹងវាសារតែវាជាខែដែលត្រូវសម្រាក់អញ្ចឹងវាគេអត់ឲ្យទឹកវាអញ្ចឹងវាត្រូវសម្រាក់វាអត់មានកូនចេញមកហើយអញ្ចឹងផែជាបន្តិចទៀតគេត្រូវការកាប់ដើមវាចេញហើយទុកដល់ខែ1ឬក៏ខែអីទៅគេដាក់ទឹកមកវិញឲ្យវាដុះមកសាងមកអញ្ចឹងគឺវាធន់មែនតើនៅក្នុងការរាំងស្ងួតហើយជាប្រភេទនេះវារសជាតិនេះជាប្រភេទដែលមានគេសោញីគេសោឈ្មោលអញ្ចឹងដើមឈ្មោលគឺមានកូនដុះមកច្រើនជាងដើមញីនេះជាផ្លែរបស់ដើមញីហើយប៉ុណ្ណឹងឯងសប្តាហ៍នេះគឺយើងក៏ចេញមកវិញយើងជិះតាមផ្លូវមើលព្រៃព្រឹក្សាមើលទឹកស្ទឹងទឹកអូរអីចឹងហើយយើងក៏មកដល់សាលាវិញមើលទេសភាពសាលាបងប្អូននិយាយថាកប់សេរីហ្មងអរគុណបងប្អូនសម្រាប់ការទស្សនា Complete Follow and Subscribe ឲ្យអ្នកមួយផង See you for next video bye bye